Bonjour à tous, bienvenue sur notre chaîne, bienvenue sur notre nouvelle point de grammaire. Ok, អញ្ចឹងសួស្តីទាំងអស់គ្នាហើយស្វាគមន៍មកជាថ្មីមកកាន់ channel រៀនជាមួយខ្ញុំហើយថ្ងៃនេះយើងនឹងសិក្សាមេរៀនថ្មីជាមួយគ្នាតើតើនឹង grammaire អូខេអញ្ចឹងជារៀងរាល់យប់នឹងយើងនឹងអាចជួបគ្នាតើតើនឹង grammaire រាល់យប់ណាប៉ុន្តែមិនហ៊ានសន្យាទេនៅអំឡុងពេលដែលចុះខេត្តណាប៉ុន្តែបើសិនជានៅផ្ទះលេងៗនេះខ្ញុំនឹងព្យាយាមបញ្ចូលបន្ថែមតើតើនឹង grammaire របស់យើងថ្ងៃនេះខ្ញុំនឹងលើកយក2មកដើម្បីឲ្យយើងកាន់តែច្បាស់ក្នុងការសិក្សាអូខេ Quelle est la différence entre vous et tu? Oui, comment on utilise vous et quand on utilise tu? Oui. Regardez notre tableau, OK? ឥឡូវយើងមើលមកកណ្ដាលគ្នាទាំងអស់គ្នាថ្ងៃនេះយើងរៀនអំពីរបៀបប្រើប្រាស់ tu ហើយនិង vous តើវាមានលក្ខណៈខុសគ្នាយ៉ាងម៉េចទាក់ទងទៅនឹង tu ទាក់ទងទៅនឹង vous អូខេអញ្ចឹងបងប្អូនគ្នាមើល definition វាគេថា vous វិញ forme de police ou pluriel មានន័យថាទម្រង់បែបសុជីវធម៌ឬក៏យើងប្រើប្រាស់សម្រាប់ជាទម្រង់បែបពហុវចនៈអូខេអញ្ចឹង vous គឺប្រើសម្រាប់ពហុវចនៈរបស់ទី2ពហុវចនៈអូខេទាក់ទងនឹង vous ហើយបងប្អូនគ្នាក៏លេខមកមើលក្តារខៀនរបស់យើងគឺឥឡូវយើងមានឧទាហរណ៍ពីរណា Vous êtes prêt monsieur? Oui, vous êtes prêt monsieur? អញ្ចឹងនៅពេលដែលយើងនិយាយទៅកាន់អ្នកដែលយើងអត់ដែលស្គាល់ឬក៏យើងជួបលើកដំបូងជាពិសេសគ្រូអ្នកធំហ្នឹងគឺយើងប្រើ vous Vous êtes prêt monsieur មិនមែនឯងលោករួចរាល់ណាហ្នឹងមិនមែនឯងណាទៅលោកហើយលោករួចរាល់ណាលោកទៅត្រៀមមួយនៅណាទី2ដូចគ្នាណា Vous êtes prêts les enfants អញ្ចឹងសម្រាប់គ្រូក៏ដោយនៅពេលដែលគាត់ទៅជួបសិស្សលើកដំបូងអញ្ចឹងណាមានន័យថាលើកទី1សម្រាប់ថ្នាក់ដំបូងយើងចូលរៀនដំបូងយើងជួបសិស្សដំបូងហ្នឹងក៏គេប្រើ vous ដែរដើម្បីជាការគួរសមណាទម្រង់នេះគឺទម្រង់គួរសមទម្រង់ដែលមានន័យថាមនុស្សដែលគេចេះនិយាយភាសាណាអ្នកដែលបានរៀនសូត្រហ្នឹងគេប្រើប្រាស់ទម្រង់នេះឯង Vous êtes prêts les enfants អូខេក្មេងៗត្រៀមមួយនោះយល់ហើយយើងចាប់ដើមរៀនអូខេតោះឥឡូវយើងកន្លែងមកមើល tu វាថា tu pour les amis la famille ណាមានន័យថាសម្រាប់មិត្តភ័ក្តិក៏ដូចជាគ្រួសារអូខេអញ្ចឹងស្ថិតនៅក្នុងចង្កោមមិត្តភ័ក្តិក៏ដូចជាគ្រួសារគឺយើងប្រើប្រាស់ tu នៅក្នុងគ្រួសាររវាងឪពុកនិងកូនក៏គេប្រើ tu ដែរនៅក្នុងគ្រួសារណាតោះយើងមើលមកឧទាហរណ៍គេថា tu aimes la classe tu aimes ta classe មានន័យថាអ្នកឯងចូលចិត្តថ្នាក់រៀនរបស់អ្នកឯងមានថាមិត្តភ័ក្តិសួរគ្នាអញ្ចឹងណាអាចទៅរៀននៅក្នុងថ្នាក់ខុសគ្នាអញ្ចឹងគេសួរគ្នាអញ្ចឹង tu aimes la classe tu aimes ta classe មានថាអ្នកឯងចូលចិត្តថ្នាក់រៀនរបស់អ្នកឯងទេអូខេមួយទៀតtu bois de la bière papa ណា tu bois de la bière papa ប៉ាប៉ាញ៉ាំបៀប៉ាអញ្ចឹងមានន័យតម្រង់តើទៅនៅក្នុង tu គឺប្រើប្រាស់នៅក្នុងមានន័យថាតម្រង់បែបជិតស្និទ្ធមានន័យតម្រង់បែប familier មានន័យថាតម្រង់បែបគ្រួសារមានន័យថាមានអ្នកដែលជិតស្និទ្ធជិតដិតមួយយើងហ្នឹងជិតដិតមិត្តភ័ក្តិមានថាយើងមានតែអាពាក្យហ្នឹងគឺប្រើទៅគេអត់ប្រកាន់ទេអញ្ចឹងគេប្រើប្រាស់ទម្រង់ tu ហ្នឹងអូខេអាហ្នឹងតើតើរបៀបប្រើប្រាស់វាអញ្ចឹងថ្ងៃនេះខ្ញុំចង់បញ្ជាក់ឲ្យច្បាស់ពីព្រោះកន្លងមកយើងតែងតែវិញវ័នឬក៏យើងមានការភ័ន្តច្រឡំតិចតើតើទៅនឹងការប្រើប្រាស់ tu ក៏ដូចជា vous ហ្នឹងអញ្ចឹងថ្ងៃនេះយើងបញ្ជាក់គ្នាច្បាស់អ្នកនរក៏លេខយកមើល definition វិញគេថា avec les pronoms ជាមួយនឹង pronom ហ្នឹងអូខេ on utilise vous oui ou tu selon le degré oui de familiarité មានន័យថាយើងប្រើប្រាស់ pronom tu ឬក៏ vous ហ្នឹងវាឆ្លើយតបឬក៏វាស្ថិតនៅលើ degré មានន័យថាកម្រិតនៃភាពជាគ្រួសារហ្នឹងដែរភាពស្និទ្ធហ្នឹងដែរភាពជាគេហៅមានតំណែងតំណងគ្នាដែរសាច់ញាតិណានេះ familiarité ហ្នឹងអញ្ចឹងបើយើងកលេចមកខាងក្រោមនេះគេដាក់ថា Vous aimez les animaux monsieur Tram អ្នកឯងចូលចិត្តលោក Tram លោកចូលចិត្តសត្វដែរគេចូលចិត្តសត្វដែរអញ្ចឹងទម្រង់នេះមានន័យថា moins familier មានន័យថាកម្រិតមានន័យថាក៏អត់មនុស្សអត់ជាប់អត់ដែរជាប់សាច់ឈាមនេះសោះណាគេប្រើប្រាស់ vous ហ្នឹងហើយដើម្បីការគ្រប់របស់គេទៅគ្រប់ទៅគេមិនគ្រប់របស់គេគ្រប់ហ្នឹងហើយគ្រប់របស់គេគ្រប់ឬក៏គ្រប់ទៅអ្នកណាម្នាក់ណាទី2គេថា tu ណា tu regardes la télévision plus familier មានន័យថាកម្រិតហ្នឹងគឺវាជិតគ្នាមែនតើនៅវាជិតស្និទ្ធមែនតើ plus familier ណាអញ្ចឹងមានន័យថាអ្នកឯងចូលចិត្តមើលទូរទស្សន៍ចូលចិត្តមើលទូរទស្សន៍ចិត្តតាមដានភាគអីចឹងទៅអូខេអញ្ចឹងថ្ងៃនេះសរុបមកវិញយើងបានរៀនអំពីទម្រង់ tu ហើយនឹង vous ហើយសង្ឃឹមថាអ្នកនរគ្នាច្បាស់ហើយនឹងលេងភ័ន្តច្រឡំក្នុងការប្រើប្រាស់ទាំងពីរនេះទៀតហើយអូខេ Merci votre être avec nous